តើអ្នកទាំងអស់គ្នាយើងទៅមើលទាំងអស់គ្នាថា EB E24 នៅក្នុងកេសហ្នឹងមានអីគេខ្លះមានតេឡេខ្សែភ្លើងថ្មហើយនឹងម៉ាស៊ីនណាអញ្ចឹងបងបងកុំយល់ច្រឡំថាមានជាមួយនឹងកាបូបមានអីនៅក្នុងហ្នឹងគឺអត់មានទេនេះដែលខ្ញុំយកចេញមកពីក្នុងកេសគឺមានតែប៉ុណ្្នឹងទេហើយបងបងប្រកាសជាចង់ដឹងឯថា Epson E12 ហើយនិង E24 ខុសគ្នាត្រង់ណាសម្រាប់ E24 បងឃើញកម្របការពារ lens វានៅខាងមុខអញ្ចឹងវាខុសគ្នាត្រង់ថា E24 គឺវាមានកម្របការពារ lens អញ្ចឹងបើសិនជាបងបងចង់ប្រើចល័តអីខ្ញុំ recommend បងប្រើ E24 ទៅវាមានកម្របការពារ lens អញ្ចឹងណាហើយនឹងមានអា keystone correction ដូចជាបងដាក់វាអញ្ចឹងបងអាចសេរីនៅលើ projector នឹងបានសម្រាប់នៅខាងក្រោយ projector របស់ Epson E24 គឺវាមានរន្ធដោតច្រើនអញ្ចឹងអ្នកដែលចង់បានរន្ធដោតច្រើនហ្នឹងគឺគេយក E24 នេះឃើញរន្ធវាច្រើនណាស់បងបងអញ្ចឹងបើសិនជាបងបងចង់បានរន្ធច្រើនអីអាចមើល E24 នេះបានសម្រាប់ Epson EB E24 នេះបងបងអាចប្រចាំងបានរហូតដល់3ម៉ែត្របងបងអញ្ចឹងមានន័យថាពីចន្លោះ1ម៉ែត្រ8រហូតដល់3ម៉ែត្របងអាចប្រចាំងវាបាននេះខ្ញុំប្រចាំងរហូតដល់3ម៉ែត្រគឺនៅតែច្បាស់ថ្លាស្អាតហ្មងវាអត់ចាញ់ពន្លឺទេប្រភេទនេះសំបីតែពន្លឺថ្ងៃចូលមកក៏វាអត់ចាញ់ដែរបងបងសម្រាប់ E24 នេះណា។